clip video mốiដែលលោកវិទ្យុទូរទស្សន៍អាស៊ីសេរីហ្នឹងលោកច័ន្ទបុតហ្នឹងសម្ភាសលោកសំរងស៊ីអំពីដំណើរការប្រឹងប្រែងផ្នែកការទូតរបស់រដ្ឋាភិបាល$23របស់លោកសំរងស៊ីហ្នឹងលោកសំរងស៊ីបានមានប្រសាសន៍នឹងច្បាស់ណាស់ជំរាបសួរវុធីបាទនៅក្នុងបទសម្ភាសន៍ហ្នឹងคลิปវីដេអូហ្នឹងគឺខ្ញុំមើលហើយមើលទៀតគឺគាត់និយាយច្បាស់ណាស់ក្រុមរបស់លោកសំរងស៊ីកំពុងតែធ្វើយុទ្ធនាការទូតដើម្បីប្រាប់ទៅអន្តរជាតិកុំឲ្យអន្តរជាតិនឹងទទួលស្គាល់កម្ពុជាកុំឲ្យអន្តរជាតិនឹងមករៀបចំកម្មវិធីធំដុំណាមួយនៅលើទឹកដីកម្ពុជាពីព្រោះគាត់បានប្រាប់អន្តរជាតិថាកម្ពុជាគឺជាប្រទេសចៅជាប្រទេសចៅអ្វីដែលគាត់ប្រឹងប្រែងធ្វើនេះគឺគាត់ព្យាយាមឲ្យសេដ្ឋកិច្ចកម្ពុជាដួលរលំគឺគាត់និយាយចេញពីមាត់គាត់ច្បាស់ចឹងអ្វីដែលគាត់ព្យាយាមធ្វើនេះគឺគាត់ចង់ឲ្យពិភពលោកឈប់គ្រប់គ្រងកម្ពុជាទុកឲ្យកម្ពុជានឹងដួលរលំបាទរួចហើយខ្ញុំបានឃើញคลิปវីដេអូមួយទៀតដែលលោកសំរងស៊ីនិយាយពីពេលមុននឹងវីដេអូដែលគាត់សម្ភាសជាមួយនឹងលោកជុនច័ន្ទបុតវីដេអូមុននោះគឺលោកសំរងស៊ីនិយាយផ្សាយទៅប្រជាពលរដ្ឋជាសាធារណៈគឺគាត់បាននិយាយថាមេដឹកនាំកម្ពុជាមិនចេះដឹកនាំប្រទេសទេបងប្អូនមេដឹកនាំកម្ពុជាមិនចេះធ្វើឲ្យសេដ្ឋកិច្ចកម្ពុជានឹងរីកចម្រើនទេសេដ្ឋកិច្ចកម្ពុជាបច្ចុប្បន្នគឺជិតដួលរលំហើយដោយសារតែមេដឹកនាំកម្ពុជានឹងមិនបានរកទីផ្សារមិនបានរកការងារឲ្យប្រជាពលរដ្ឋអញ្ចឹងសេដ្ឋកិច្ចកម្ពុជានឹងដួលរលំក្នុងពេលឆាប់នឹងគឺជាវីដេអូទី1ដែលគាត់ផ្សព្វផ្សាយប្រាប់ប្រជាពលរដ្ឋអញ្ចឹងប្រជាពលរដ្ឋខ្លះឆ្ងល់ថាម៉េចលោកសំរងស៊ីនិយាយនឹងមកកម្ពុជាសេដ្ឋកិច្ចកម្ពុជាជិតដួលរលំហើយយ៉ាងម៉េចប៉ុន្តែដល់ពេលយើងមកមើលវីដេអូទី2ដែលបច្ចុប្បន្ននេះគាត់សម្ភាសហ្នឹងគឺគាត់បានបកអាក្រាតនរណាដែលព្យាយាមធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាដួលរលំគឺក្រុមលោកសំរងស៊ីហ្នឹងគឺក្រុមគាត់ហ្នឹងហើយអញ្ចឹងវីដេអូមុនគាត់បានប្រកាសប្រាប់ប្រជាពលរដ្ឋថាសេដ្ឋកិច្ចកម្ពុជាជិតដួលរលំហើយព្រោះមេដឹកនាំកម្ពុជាអត់ចេះធ្វើការអត់ចេះដឹកនាំប្រទេសគឺគាត់កុហកហេតុអីបើខ្ញុំថាគាត់កុហកពីព្រោះគាត់ជាមនុស្សដែលធ្វើឲ្យសេដ្ឋកិច្ចនឹងដួលរលំហើយគាត់ប្រាប់ប្រជាពលរដ្ឋថាមេដឹកនាំកម្ពុជាអត់ចេះដឹកនាំប្រទេសមានន័យថាមនុស្សមនុស្សម្នាក់ខំប្រឹងធ្វើការតែមនុស្សម្នាក់ទៀតចេះតែបែងជើងឬក៏ចេះទៅកាត់ទីហោះថាគាត់ខំដាំដំណាំម្នាក់នេះចេះតែទៅកាត់គល់កាត់ត្រួយនឹងឲ្យដំណាំនឹងរលួយដើម្បីកុំឲ្យបានផលរួចហើយមកប្រាប់ប្រជាពលរដ្ឋវិញថាបុគ្គលមួយនេះអត់ចេះដាំដំណាំទេកុំទៅជឿគាត់ថាគាត់ពូកែដាំប៉ុន្តែបុគ្គលម្នាក់នេះខំប្រឹងរែកស្រោចដំណាំផងខំប្រឹងកាប់ដីពូនគល់ផងប៉ុន្តែដំណាំចេះទៅងាប់ព្រោះហេតុអីព្រោះបុគ្គលដែលប្រកាសនេះចេះតែទៅលួចកាត់ឫសកាត់គល់ឬក៏ចាក់ថ្នាំគីមីដើម្បីឲ្យដំណាំនឹងងាប់អញ្ចឹងខ្ញុំចង់សួរបងប្អូនវិញនរណាដែលព្យាយាមធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាដួលរលំតើអ្នកនឹងឬជាអ្នកស្នេហាជាតិតើអ្នកនឹងឬជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យតើអ្នកនឹងឬជាអ្នកស្រឡាញ់ភាពយុត្តិធម៌ណាបងប្អូនរាជរដ្ឋាភិបាលប្រឹងណាស់តាំងពីសម័យសម្ដេចតេជោលោកប្រឹងណាស់តែ
លោកសំរងស៊ីបានមកនិយាយច្បាស់តែម្ដងហេតុអីបានគាត់និយាយពីហ្នឹងព្រោះគាត់ចង់អួតប្រាប់វិទ្យុអាស៊ីសេរីថាគាត់កំពុងធ្វើការទូតរដ្ឋាភិបាលគាត់គឺកំពុងធ្វើការមមាញឹកណាស់គឺអីទៅផ្សព្វផ្សាយកុំឲ្យគេយកការងារឬក៏មករកស៊ីនៅកម្ពុជាព្រោះកម្ពុជាជាប្រទេសចោលបុគ្គលមួយរូបដែលព្យាយាមបំផ្លាញសេដ្ឋកិច្ចប្រទេសខ្លួនឯងហើយមកប្រាប់ប្រជាពលរដ្ឋថាមេដឹកនាំអត់ចេះធ្វើសេដ្ឋកិច្ចអត់ចេះដឹកនាំប្រទេសជាតិសួរថាយុត្តិធម៌ទេយុត្តិធម៌សម្រាប់សម្ដេចតេជោនិងសម្ដេចបវរធិបតីទេហើយគួរតែមានទោសទេបុគ្គលដែលបំផ្លាញជាតិខ្លួនឯងនេះបងប្អូនជួយឲ្យចម្លើយផងបងប្អូនជួយឲ្យចម្លើយផងអញ្ចឹងយើងរកឃើញហើយដង្កូវដួងដែលស៊ីឫសគល់ឲ្យដើមឈើនឹងស្លាប់យើងរកឃើញហើយប៉ុន្តែបងប្អូនណាសូមសរសើរមេដឹកនាំកម្ពុជាតាំងពីសម្ដេចតេជោមកដល់សម្ដេចបវរធិបតីសេដ្ឋកិច្ចកម្ពុជាមិនបានដួលរលំដោយលោកសំរងស៊ីយល់សពនោះទេអ្វីដែលលោកសំរងស៊ីនិយាយថាចិត្តដួលរលំហើយគឺក្រុមគាត់ទេចិត្តដួលរលំអ្វីដែលលោកសំរងស៊ីនិយាយថារដ្ឋាភិបាលណារបស់កម្ពុជាចិត្តរលំហើយមិនមែនទេគឺក្រុមរបស់លោកសំរងស៊ីទេដែលនឹងដួលរលំក្នុងពេលឆាប់នេះបងប្អូនអ្វីដែលលោកសំរងស៊ីនិយាយអត់ពិតទេហេតុអីបានអត់ពិតពីព្រោះបងប្អូននៅកម្ពុជាមានជីវិតរស់នៅល្អប្រសើរហើយតែលោកសំរងស៊ីផ្សព្វផ្សាយនៅខាងក្រៅថាវេទនាជាងសម័យប៉ុលពតមិនតែប៉ុណ្ណោះកម្ពុជាមេដឹកនាំកម្ពុជាកំពុងតែស្វះស្វែងរកដំណោះស្រាយដោយសន្តិវិធីផ្នែកការទូតដើម្បីបញ្ចប់ជម្លោះព្រំដែនរវាងកម្ពុជាថៃតែលោកសំរងស៊ីខំប្រឹងតែយកឯកសារព័ត៌មានពីថៃមកបង្ហោះដើម្បីបំបាក់ទឹកចិត្តកម្ពុជារួចហើយដៃម្ខាងទៀតចង្អុលមេដឹកនាំកម្ពុជាថាកាត់ទឹកដីឲ្យថៃសូម្បីតែខ្លួនមិនដែលធ្វើលិខិតឬក៏ប្រកាសផ្ដន្ទាចោលសៀមឈ្លានពានកម្ពុជាតែម្ដងក៏មិនដែលបានធ្វើដែរមកដល់ពេលនេះមិនត្រឹមតែមិនចូលរួមទេថែមទាំងស្ដីបន្ទោសនិងប្រមាថជាតិសាសន៍ខ្លួនឯងទៀតនៅកម្មវិធីដែលកម្ពុជាប្រកាសធ្វើយុទ្ធនាការគាំទ្រទំនិញកម្ពុជាកុំគាំទ្រទំនិញផ្ទះលេខ2គេបែរជានាំគ្នាផ្សព្វផ្សាយថាអ្នកដែលមិនគាំទ្រទំនិញផ្ទះលេខ2គឺនាំគ្នាធ្វើសកម្មភាពអសិលធម៌បងប្អូនឈឺចិត្តទេឈឺចិត្តដែលយើងប្រឹងប្រែងធ្វើសម្រាប់ជាតិយើងគេព្យាយាមរារាំងយើងរួចហើយគេចង្អុលថាយើងខុសណាចឹងបងប្អូនពិចារណាឲ្យបានជ្រៅលោកសំរងស៊ីចង្អុលមេដឹកនាំកម្ពុជាថាអត់ចេះដឹកនាំប្រទេសទេសេដ្ឋកិច្ចនឹងដួលរលំប៉ុន្តែខាងក្រោយខ្នងគឺលោកសំរងស៊ីកំពុងតែធ្វើយុទ្ធនាការឃោសនាកុំឲ្យគេមកធ្វើវិនិយោគទុនមករកស៊ីមកបង្កើតរោងចក្រនៅកម្ពុជាគាត់ចោទថាកម្ពុជាជាប្រទេសចោលបងប្អូនអញ្ចឹងសូមបងប្អូនទាំងអស់គ្នាពិចារណាឲ្យវិនិច្ឆ័យនៅអ្វីដែលលោកសំរងស៊ីធ្វើបាទបងប្អូនអញ្ចឹងខ្ញុំសូមបន្តទៅទៀតបងប្អូនណាមាន comment សូមដាក់ comment បាទបងប្អូនប្រហែលជាបងប្អូនបានឃើញហើយបាទប៉ុន្តែខ្ញុំសូមអានត្រួសទៅបងប្អូនណាកម្ពុជាតវ៉ាជំទាស់ចំពោះសកម្មភាពរបស់យោធាថៃដែលរំលោភលើអធិបតេយ្យនិងបូរណភាពទឹកដីកម្ពុជារាជរដ្ឋាភិបាលកម្ពុជាសូមធ្វើការតវ៉ាជំទាស់ជាផ្លូវការចំពោះការរំលោភបំពានជាបន្តរបស់ប្រទេសថៃ
លើអធិបតេយ្យនិងបូរណភាពទឹកដីកម្ពុជានៅថ្ងៃទី17ខែមិថុនាឆ្នាំ2026កងកម្លាំងប្រដាប់អាវុធថៃបានលើកដងនិងបង្ហូតទង់ជាតិថៃនៅក្នុងទឹកដីកម្ពុជាស្ថិតនៅក្នុងតំបន់ច្រកទ្វារអន្តរជាតិថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់នៅថ្ងៃដដែលនោះផងដែរឃ្លាំងមួយស្ថិតនៅក្នុងបរិវេណសន្តាគារនិងរមណីយដ្ឋាន Royal អូស្មាច់ក្នុងសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យដែលបច្ចុប្បន្នស្ថិតនៅក្រោមការកាន់កាប់ដោយខុសច្បាប់របស់កម្លាំងថៃកម្លាំងប្រដាប់អាវុធថៃត្រូវបានរាយការណ៍ថាបានដុតបំផ្លាញដោយចេតនាលើពីនេះកងកម្លាំងប្រដាប់អាវុធថៃក៏បានសាងសង់បេតុងនៅក្នុងតំបន់ប្រាសាទតាក្របីស្ថិតនៅក្នុងស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យផងដែររាជរដ្ឋាភិបាលកម្ពុជាតវ៉ាដោយដាច់អហង្ការចំពោះទង្វើទាំងនេះដែលជាការរំលោភយ៉ាងជាក់លាក់យ៉ាងជាក់ច្បាស់លើអធិបតេយ្យនិងបូរណភាពទឹកដីកម្ពុជាដោយដែលបានកំណត់ដោយផែនទីខ្នាត1 លើ 200,000ផលិតដោយគណៈកម្មាធិការចម្រុះខណ្ឌសីមាព្រំដែនឥណ្ឌូចិនសៀមស្របតាមអនុសញ្ញាបារាំងសៀមឆ្នាំ1904និងសន្ធិសញ្ញាឆ្នាំ1907បងប្អូនណាកម្ពុជាធ្វើការតវ៉ាធ្វើការដែលថៃក៏ឃ្លើនបងប្អូនណាដែលថៃក៏ឃ្លើនរំលោភទៅលើអធិបតេយ្យភាពកម្ពុជាណាបងប្អូនបាទលោកកតាផលលោកបានដាក់ថាល្បិចចោលវាចង់បានរបស់យើងបាត់បែនរហូតបាទបាត់បែនរហូតហ្នឹងបាទជំរាបសួរលោកឌីណាបាទជំរាបសួរលោកចំណាប់បាទជំរាបសួរបាទបងប្អូនដាក់ comment ទៅឬបងប្អូនមាន comment ឬក៏មានសំណួរសូមដាក់មកឥឡូវនេះខ្ញុំចិត្តដល់ពេលវេលាដែលបញ្ចប់ហើយយើងនៅសល់10មិនិតទៀតបងប្អូនណា10មិនិតទៀតអញ្ចឹងខ្ញុំទុក10មិនិតហ្នឹងឲ្យបងប្អូនណាអាចដាក់ comment ទៅខ្ញុំអានជូនប៉ុន្តែយើងអាចជជែកគ្នាលំអិតខ្លះបាទអញ្ចឹងបងប្អូនបើយើងដោះស្រាយយកច្បាប់សមុទ្រមកដោះស្រាយទំនាស់ព្រំដែនសមុទ្រគឺឥឡូវនេះយើងកង្វល់ដែលយើងភ័យព្រួយអំពីរឿងព្រំដែនសមុទ្រក៏រៀងស្រាលបន្តិចពីព្រោះអីដំណើរការនៃការដោះស្រាយព្រំដែនសមុទ្រហ្នឹងដែលយើងយកច្បាប់ UN clause មកដោះស្រាយនេះច្បាប់សមុទ្រហ្នឹងគឺកំពុងតែដំណើរការហើយយើងសង្ឃឹមដែរសង្ឃឹមយ៉ាងមុតមមថាអ្នកទាំង4ដែលជាជំនាញខាងច្បាប់សមុទ្រហ្នឹងគេមិនចង់និយាយថាមិនយកច្បាប់ហ្នឹងទៅលេងសើចទេណាអញ្ចឹងគេប្រកាសជានឹងដោះស្រាយឲ្យយើងបាននៅចំណុចល្អដូចគ្នានឹងប្រទេសថៃបាទអញ្ចឹងនៅសល់តែបញ្ហាព្រំដែនគោកទាំងប្រសាសន៍របស់សម្ដេចបវរធិបតីទាំងប្រសាសន៍របស់នាយករដ្ឋមន្ត្រីថៃលោកអនុទិនយើងស្ដាប់ទៅគឺហាក់ដូចជាមានកលាដូចគ្នាទី1គឺអត់ចង់មានសង្គ្រាមទេទី2ចង់យកយន្តការច្បាប់ដែលមានស្រាប់មកបន្តអញ្ចឹងយើងចាំមើលថៃគាត់ស៊ីពេលថៃរៀងស៊ីពេលបាទរៀងស៊ីពេលបន្តិចខ្ញុំជឿជាក់ថាលោកអនុទិនគាត់កំពុងតែស្ទង់មើលនៅទឹកចិត្តអ្នកជាតិនិយមថៃតើពុះកញ្ជ្រោលប៉ុណ្ណាបើអ្នកជាតិនិយមថៃនឹងពុះកញ្ជ្រោលខ្លាំងមិនចង់ឲ្យធ្វើការចរចាអានឹងថៃរដ្ឋាភិបាលថៃរៀងពជាពេលបាទរៀងពជាពេលបាទប៉ុន្តែដូចខ្ញុំចង់ជម្រាបបងប្អូនចឹងដើម្បីឲ្យដំណោះស្រាយនឹងទៅរលូនបានដោយស្រួលហើយមិនមានបញ្ហា
គឺយើងទាំងអស់គ្នាចូលរួមគាំទ្រផលិតផលកសិផលខ្មែរយើងបងណាយើងឈប់និយាយថាប្រឆាំងទំនិញផ្ទះលេខ2ប្រឆាំងអីទៅកុំឲ្យគេថាយើងអត់មានសិលធម៌គឺយើងចូលរួមគាំទ្រផលិតផលកសិផលខ្មែរនៅពេលហ្នឹងបងប្អូនមានបានមើលទេបងប្អូនមានបានមើល Facebook ប្រជាប្រដ្ឋថៃដែលនៅតាមព្រំដែនខ្មែរថៃហ្នឹងទេបងប្អូនកំពុងតែពុះកញ្ជ្រោលកំពុងតែខឹងកំពុងតែមួម៉ៅអំពីកសិផលរបស់គេត្រូវយកទៅដុតចោលយកទៅចាក់ចោលអត់មានអ្នកណាទិញទេអត់មានទីផ្សារទេបងប្អូនណាអត់មានទីផ្សារទេឥឡូវថៃកំពុងតែប្រឈមមុខខ្លាំងជាមួយនឹងមានបញ្ហានៅខាងព្រំដែនជាមួយនឹងម៉ាឡេក្រុមផ្ដាច់ខ្លួននៅខាងម៉ាឡេដែលនៅខាងថៃហ្នឹងដែលនៅជាប់ម៉ាឡេហ្នឹងក៏កំពុងធ្វើសកម្មភាពខ្លាំងដែរបាទហើយម៉ាឡេបានផ្អាកទីផ្សារបង្គាដែលយើងហៅថា shrimp ហ្នឹងពីប្រទេសថៃគ្រប់ច្រកឲ្យបងប្អូនលើណាកសិផលក៏អត់ចេញណាខ្ញុំចង់ជម្រាបបងប្អូនមានបកគលមួយនោះគេនិយាយថាគ្រាន់តែការរកស៊ីរបស់ថៃរាប់រយពាន់លានដូច្នេះខាតតំណែងប៉ុណ្ណឹងជាមួយកម្ពុជាវាគ្មានអីអស្ចារ្យទេបុគ្គលនឹងមិនមែនជាអ្នកខាតហើយបុគ្គលនឹងគ្រាន់តែនិយាយដើម្បីធ្វើរឹកខែងរែងប្រឆាំងជាមួយនឹងជាតិសាសន៍ខ្លួនឯងទេជាមួយនឹងជាតិសាសន៍ខ្លួនឯងគឺជាមួយនឹងប្រជាប្រដ្ឋខ្មែរទេព្រោះអីគេគ្រប់គ្រងសៀមអញ្ចឹងអ្វីដែលជាចំណុចអវិជ្ជមានរបស់ប្រទេសថៃហ្នឹងគឺក្រុមហ្នឹងអាម៉ាស់មុខពីព្រោះក្រុមហ្នឹងមួយថ្ងៃបងប្អូនណាចាំយកតែតំណែងពីប្រទេសសៀមឲ្យទៅប្រទេសសៀមធ្វើអីលើខ្មែរយើងបន្តិចគឺគេយកមកបង្ហោះបន្ថែមគេសាដោគេនាំគ្នាហូបកជ្រាវគេខំយកមកផ្សព្វផ្សាយអួតប្រជាប្រដ្ឋខ្លួនឯងដែលជាអ្នករងគ្រោះយ៉ាងណាខ្ញុំមិនដែលឃើញទេបងប្អូនខ្ញុំអត់ដែលឃើញអ្នកដែលរងគ្រោះបែរជាណាអត់មានគេអត់ទៅគ្រប់គ្រងអ្នករងគ្រោះទេគេបែរទៅគ្រប់គ្រងអ្នកដែលធ្វើបាបគេហើយប្រាប់អ្នករងគ្រោះថាកុំឲ្យឆ្លើយតបឬក៏ធ្វើសកម្មភាពណាមួយប្រឆាំងអ្នកដែលធ្វើបាបខ្លួនព្រោះអីវាជាទង្វើអសិលធម៌ខ្ញុំអត់ដែលឃើញទេបងប្អូនបាទចេះតែឃើញទៅឃើញក្រុមនេះគឺឃើញក្រុមនេះគឺហួសចិត្តហ្មងឥឡូវវាតាមខ្ញុំមើលប្រហែលថ្ងៃនេះគឺត្រូវការជេរប្រមាថពីបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសច្រើនណាស់បាទច្រើនមែនតើដូចខ្ញុំជម្រាបបងប្អូនពីវីដេអូមុនចឹងក្មេងសកលក្រោយបងប្អូនយើងសកលក្រោយគេនៅខាងក្នុងស្រុកខ្មែរក៏ដោយគេនៅក្រៅស្រុកក៏ដោយនៅអាមេរិកក៏ដោយនៅកាណាដាក៏ដោយនៅអូស្ត្រាលីក៏ដោយនៅបារាំងក៏ដោយគឺគេមានស្មារតីជាតិនិយមគេមានស្មារតីជាតិនិយមគេអត់គ្រប់គ្រងបុគ្គលទាំងអស់នោះទេហើយគេគ្រប់គ្រងកសិផលផលិតផលខ្មែរពីអាទិត្យមុនខ្ញុំទើបតែបានរកឃើញនឹងដោយសារធូររបស់ខ្ញុំនេះគឺអ្នកដែលធ្វើការនៅក្នុងឲ្យ department ខ្ញុំហ្នឹងគាត់បានមកប្រាប់ខ្ញុំថាគាត់បានទៅទិញកាបូបដាក់លុយមួយកាបូបដាក់លុយហ្នឹងគាត់បានទិញហើយកាបូបហ្នឹងគាត់មើលថាតើធ្វើពីប្រទេសណាគាត់មើលទៅឃើញដាក់ថា Cambodia Make in Cambodia ហើយគាត់រំភើបចិត្តគាត់ចែកដន្ទិញកាបូបនឹងបានហើយគាត់ប្រើស្រួលទុនហើយអីហើយគាត់មើលទៅថាធ្វើនៅ Cambodia ហើយគាត់យកមកអួតប្រាប់ខ្ញុំហើយខ្ញុំក៏អត់ដែលនឹកឃើញថាកាបូបទាំងអស់នោះកាបូបដាក់លុយទាំងអស់នោះធ្វើនៅកម្ពុជាទេណាដឹកយកនៅកម្ពុជាយើងទេខ្ញុំស្មានថាមានតែអាវមានតែស្បែកជើងអីចឹងណាបងប្អូនណាបាទដល់អញ្ចឹងសប្បាយចិត្ត
dương sự bài chất để dương khơi và lứt tập hoa chiết rồi bao dương bàn hôi chôn một căn tim xa mà đấy bà chỉ ca là o mũi chỉ ca xa tô mùi mà bố nói xong bây giờ xa bo rồi thế để cái squal dương cái xa tổ hãy kia tha cha bề bề đi tới kia trong tự tin ấy kia mưa thà make in Cambodia kia vô kia trong bàn những kết mừng chót tùm rom tại dương chỉ chuyên triệt khmái tới kia thưa bạp dương hai dương lép tùm ninh kia này lép cả sĩ phal kia lép tùm ninh kia nó trôi không mọt những rồi vậy chúng cô khiếu nhung thừa rồi thì bàn tay tục ở crom lục sam rang si crom chưa thì vô mà bao lục sam rang si nữa lép cho nâng hơi nét đại sản triệt nâng hơi nét đá phây prui nâng bà rom ông pi chi và phiếp và chiều bà tay này dây sắp sai thà quát prui chất pi chi và phiếp và chiều bà khmai na cro lồng bạc na chụp vẹn bầm nol kê bàn tay quát cư chiêu mà nút muối nơi bị cào nón để tay bay chương đừng đua đừng chia diêm cục mà số bái nằm bay đua rồng lông xe từ cái Campuchia ọt miên này ná bằng phước có tế ọt miên này ná liếp po có tế và bọn nát khi bán dốt video tiếng pi nứng để bà ôn prong mà nè có bằng hot khi ông dốt một bằng hot nó không Facebook khi ông bọn ôn từ mơ hay sẽ đạp thôi từ mơ hay sẽ đạp thôi đại lục xong đang xí nị dây bị muốn nâng pel crowd pel muốn video muốn còn đi dây thả ra bị báo ọt chết được ngon và tê sẽ được cách nâng đua rồi lông video cái cứ quát chi diêm thơ ca tú đầm bấy cũng ao kế từ video nơi bát khmer đầm bấy ao set được cách khmer rồi luôn cứ quát nè đi dây to mọt chấn dương rau khơi hại nè để miền là bạch khơi khôi chi diêm bằng plan chít luôn này bóng bóng á nè để tăng luôn thay chia nè và chia thập trái đôi khi không chụp riêng bóng bóng chưa ca bệnh tranh mà tay không ca sẽ thập ná bắt miếng tục thì còn té ca bệnh tranh mà té không